អរគុណសម្រាប់ព័ត៌មានជាបន្តគឺតកតងតនឹងមេវិជ្ជាការកងវិស្វកម្មដដែលនឹងក្រុមការងារបានចុះទៅធ្វើការត្រួតពិនិត្យការដ្ឋានស្ថាបនាផ្លូវក្រៅគ្រោះក្រហមចំនួន3ខ្សែនៅលើទឹកដីខេត្តឧត្តរមានជ័យខេត្តបន្ទាយមានជ័យនិងខេត្តប៉ៃលិនអាយដាមនីអាដាមស្នៃខ្វាន់សៀមអគ្គមេវិជ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេវិជ្ជាការបញ្ជាការដ្ឋានវិស្វកម្មបានអញ្ជើញចុះត្រួតពិនិត្យលក្ខណៈបច្ចេកទេសការដ្ឋានស្ថាបនាផ្លូវចាក់ក្រាលកៅស៊ូគ្រួសក្រហមចំនួន3ខ្សែក្នុងគម្រោងផែនការស្ថាបនាឆ្នាំ2017ស្ថិតនៅលើទឹកដីខេត្តឧត្តរមានជ័យខេត្តបន្ទាយមានជ័យនិងខេត្តប៉ៃលិនផ្លូវទាំង3ខ្សែនេះរួមមានផ្លូវក្រាលគ្រួសក្រហមខ្សែទី1ចាប់ពីផ្លូវបំបែកផ្លូវជាតិលេខ68ស្រុកចុងកាលខេត្តឧត្តរមានជ័យឆ្ពោះទៅភ្នំចង្ក្រានយៈក្នុងផែនការស្ថាបនាឆ្នាំ2017ប្រវែង18គីឡូម៉ែត្រស្ថាបនាដោយកងឯកភាពស្ថាបនាថ្នល់លេខ711ជាលទ្ធផលសម្រេចបាន 100% ផ្លូវគ្រួសក្រហមខ្សែទី2ចាប់ពីគោករមៀតទៅដល់ភ្នំស្លែងពណ៌ស្រុកថ្មពួកខេត្តបន្ទាយមានជ័យក្នុងផែនការស្ថាបនាឆ្នាំ2017ប្រវែង25គីឡូម៉ែត្រស្ថាបនាថ្នល់714ជាលទ្ធផលសម្រេចបាន 100% និងផ្លូវគ្រួសក្រាលក្រហមខ្សែទី3ចាប់ពីផ្លូវបំបែកផ្លូវជាតិលេខ 57B ទៅដល់កូនដំរីស្រុកសាលាក្រៅខេត្តប៉ៃលិនក្នុងផែនការស្ថាបនាឆ្នាំ2017ប្រវែង10គីឡូម៉ែត្រស្ថាបនាថ្នល់លេខ713ជាលទ្ធផលសម្រេចបាន 50% ហើយបន្ទាប់ពីបានអញ្ជើញចុះត្រួតពិនិត្យលទ្ធផលជាក់ស្ដែងរបស់អាយដាមនីអាដាមស្នៃខ្វាន់សៀមថ្លែងនៃការកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់នីតិហ៊ាននីតិហ៊ានរងនិងពលតិហ៊ានកងឯកភាព711 714និង713បានខិតខំធ្វើការស្ថាបនាផ្លូវទាំង3ខ្សែនេះយើងអនុវត្តសម្រេចបានលទ្ធផលល្អអាយដាមបានណែនាំដល់បណ្ដាកងឯកភាពទាំងអស់ត្រូវយកចិត្តទុកដាក់ថែទាំសំណង់ផ្លូវនិងសំណង់សិល្បៈការឲ្យធានាបានគុណភាពប្រប្រាស់ក្នុងការធ្វើចរាចរណ៍ដឹកជញ្ជូនកសិផលឆ្លងកាត់ទៅមករបស់ប្រជាប្រដ្ឋពីជនបទមកទីប្រជុំជននិងមានការងាយស្រួលការទំនាក់ទំនងផ្សេងៗបានទាំងរដូវប្រាំងនិងរដូវវស្សា។